ម្រាបសួរអ៊ំបានចាជំរាបសួរហើយអត់ទូអ៊ំសូមជួយជំរាបឈ្មោះដល់ទស្សនិកជនដែលកំពុងតាមដានទស្សនានឹងផងអ៊ំឈ្មោះអីផេងភៀនអ៊ំផេងភៀនណាអ៊ំណាចាបាទវ័យប្រហែលដែរហើយអ៊ំ70 70ទៅប៉ុន្តែរាងកាយដូចរឿងមួមណាដោយសារតែប្រឡងបោកប៉ាជាមួយនឹងការងារស្រែចម្ការចាបាទបាទហើយកន្លងមកអ៊ំស្រីមានបញ្ហាសុខភាពអីខ្ញុំឈឺតែសរសៃហ្មងចកេះសរសៃឈឺសរសៃយ៉ាងម៉េចឈឺចកេះនឹងចកេះឈឺមកជើងជើងវាគៀបវាឈឺតាមបដោយ៉ាងងងហើយឈឺរហូតចឹងមកដល់ពេលខ្ញុំលាបថ្នាំហ្មងធូរមានទេមានណាអត់ទៅទេមិនដែរទៅទេគាត់ថាបើយើងចាស់ចាស់ថាកប់ច្បាក់អញ្ចឹងឬងងហើយហើយចឹងខ្នងយើងអញ្ចឹងអង្គុយចឹងទៅក្តៅក្តៅអង្គុយយួរបានទេក្តៅដល់លេបអាលៀបបាថ្នាំមិនទៅនេះបាទលៀបពឹងខ្ញុំចង់ដឹងមើលលៀបទៅស្រាប់ដល់អស់អាថ្នាំមិនដូចស្រាលខ្លួនយើងស្រាលខ្លួនស្រាលខ្លួននឹងមានអីលែងឈឺលែងអីទៅអាលៀបបានប្រហែលថ្ងៃស្រាលខ្លួននឹងហេលៀបបានចិត្តមួយខែចិត្តមួយខែលៀបទីខ្លាញ់អស់ថ្នាំអត់មានលៀបច្រើនលៀបទៅលៀបអស់អាលៀបច្រើនទេលៀបតែខ្លាំងទៅឈឺលៀបកដៃនឹងតំណងចិត្តគេប្រាប់ហ្នឹងបាទបាទបាទអើហើយមកជើងហ្នឹងកែងជើងហ្នឹងលៀបផ្សាងខាងហើយកលាក់ហ្នឹងកលាក់ហ្នឹងទៀតហើយមកខ្នងកកហ្នឹងកកអងលៀបខាងហ្នឹងខាងហ្នឹងចឹងទៅលៀបឯហ្នឹងទៅតែប៉ុណ្ណឹងតែប៉ុណ្ណឹងខ្នងចកែអត់លៀបទេអត់ឲ្យមានគេលៀបទេអូហើយក៏ជាទៅស្រាប់តែនេះទៅឲ្យលៀបត្រង់ផ្សិតយើងហ្នឹងតិចទៅណាហើយដល់ពេលលៀបទៅក៏វាលៀបទៅក៏កុំទាន់ដឹងឆាល្មិចដែរដល់អស់អាថ្នាំលៀបហ្នឹងបាទអស់ទៅចេះស្រាលខ្លួនយើងណាបាទបាទស្រាលខ្លួននោះលែងឈឺលែងអីហ្នឹងទៅទៅធ្វើទៅធ្វើទៅធ្វើការស្រែហ្នឹងកាប់ទៅធ្វើស្រែកែងកាប់អីហ្នឹងកាប់ដីហ្នឹងក្រាប់ទៅឈឺវិញហ្នឹងកាប់កាប់ដីកាប់ដីយ៉ាងម៉េចកាប់ដីធ្វើស្រែកាប់កែងស្រែយើងសាបហ្នឹងទៅនៅជ្រុងកែងនេះយើងជួដល់ណាងងហើយបាទបាទតែដល់ពេលកាប់ហ្នឹងធ្វើបុកពើនទៅបោកឆ្មៅបោកអីយើងទៅទៅឈឺបន្តិចវិញឈឺវិញបាទតែអញ្ចឹងណាចុះបើប្រើមានតន់ជាណាប្រើតែមកប្រើតែមកប្អប់ប្រើតែមកប្អប់ពីរនាក់ទៀតពីរនាក់ទៀតជាតកើតដែរជាអស់ថ្មែហើយខ្ញុំឈឺនឹងយូរហើយកប់ហ្នឹងណាបាទມັນកប់នៅលះដូចគេរកគេកាយគេចាប់បានហើយអត់ទេកាយចាប់ហើយអត់បាត់ទៀតណាມັນបាត់ទេហើយកាលមុនប្រើឆ្នាំនេះសួរអាស្ថានភាពមុនប្រើឆ្នាំហ្នឹងទៅវាជាប់អញ្ចឹងអំអង្គុយកើតទេអង្គុយមានអីអង្គុយបន្ទាប់តែយើងអោនយើងអោនទៅឈឺមកដល់តាណាជាប់មែនតែនហ្នឹងញ៉ៃអោអស់ចោះបាត់ជើងទូចហ្នឹងក៏តោងឈើដែរម្លងរួចអាតោងអង្គុយអញ្ចឹងណាទៅទៅទៀតណាបាទវេទនាមែនតើខ្ញុំថាឲ្យនឹងធ្វើល្មិចអូបាទជាអាតាហ្នឹងហើយដល់ប៉ះដល់ពេលប្រហែលឆ្នាំអូខ្ញុំកប់យូរហើយយូរហើយណាអ៊ំណាកប់យូរហើយតាំងពីមិនទាន់មានកូនណោះអូឥឡូវកូនវ័យប្រហែលហើយអូកូនអាយុ40 40ឆ្នាំហើយអ៊ំអញ្ចឹង
ប៉ុន្តែខ្ញុំដល់នេះទៅរកគេចាប់គេអីទៅអញ្ចឹងទៅធូរទៅបន្តិចទៅធូរវិញប៉ុន្តែថាបកប់ដល់ខ្លាំងម៉ងនោះដូចខ្ញុំថាអញ្ចឹងតរតោងឈើតរតោងឈើអើយវិធានាណាហើយឥឡូវនេះប្រើអស់តែមួយខ្លងហើយក៏វាជាស្រាលថាស្រាលខ្លួនស្រាលអីហ្នឹងបានអើយផ្លែតទៅទៀតដែរធ្លាប់អញ្ចឹងអត់ទាន់បានអីផងបានតែមកស្រាលបន្តិចប្រូចទៅស្រាលទៀតទៀតទាន់ជាផងហើយអ្នកញាតិលក់ហ្នឹងគឺធ្វើឲ្យអ៊ំជាឲ្យជាដាច់កុំឲ្យវាបកវិញណាជំងឺគៀបតសៃហ្នឹងកុំឲ្យបកវិញគាត់លាបពីរបីខ្លងឲ្យម៉ាសសាខ្នងផងលាបតាមចង្អោខ្នងម៉ាសសាខ្នងផងបានខ្ញុំយ៉ាប់មកយ៉ាប់ប៉ឹងតសៃតែមកគ្មានជំងឺអីទេបាទមានតែប៉ុណ្ណាមានតែម៉ាសសៃមកមុខហ្នឹងម៉ាសសៃហ្នឹងកប់សៃលោកហ្នឹងបាទអូហើយដល់តែពេលខ្លាំងហ្នឹងដូចខ្ញុំថាយលូនលើកគេលើកជេរគេទៀតណាជឺពេកណាជឺពេកជេរគេដេកអញ្ចឹងទៅយើងឡើងបាត់ជើងអីហ្នឹងបាទបាទហើយលើកឡើងតិចលើកក៏អូកុំអោចុចយ៉ាណាលើកមិនចុចហ្មងបើយើងប្រប៉ុណ្ណាណាយើងលើកមិនរួចអញ្ចឹងណាបាទហើយដល់ពេលមកលៀបហ្មងថាធូរខ្លួនញ៉ៃគ្នាជាមួយម៉ែគេនេះបាទតែអងតែមកខ្លងអញប៉ុណ្ណារៀងធូរខ្លួនបន្តិចហ្នឹងប្របានណាណា40ឆ្នាំហើយអេយូរហើយខ្ញុំមកបាទឥឡូវមកជាជានៅរឿងកប៉ែលែកនេះសោះនោះមកមកធូរលែងឈឺលែងអីអោនអីហើយមុនដំបូងជឿមើលទៅដូចជារៀងលេថាខ្ញុំថាមកទៅលៀបអញ្ចឹងដឹងតែបាញ់សាកមើលតោះបាទហើយក្លិនមានពេលលៀបទៅមានក្តៅមានកាហាយទេអ៊ំខ្លះខ្លះគាត់សួរថាអឺឆ្នាំនឹងវាដូចប្រេងកាឡាអត់ខ្ញុំលៀបគ្មានដឹងក្តៅអង្គេទេអត់ក្តៅទេណោះមានក្តៅទេបាទបាទដាក់ទៅជាទៅសັບទៅងល់លៀបទៅចេះតែលៀបអស់តោះអ៊ំមានភាពជឿជាក់ទៅលើឆ្នាំនឹងយ៉ាងម៉េចដែរតែខ្ញុំដល់លៀបទៅវានេះដែរខ្ញុំជឿខ្ញុំថាខ្លាំងបាទខ្ញុំជឿថាហើយបន្ទោះឲ្យបានដូចថាយើងលៀបឲ្យតិចពេកបាទបាទបាទអ៊ំដល់អញ្ចឹងវាមិនដឹងកំណត់បាទបាទនៅបន្ថែមទៀតអ៊ំបន្ថែមមកជាដាច់ហើយអត់រើវិញទេក្មួយពលាជូនហើយចុងក្រោយមានអីផ្ដាំផ្ញើទៅទស្សនិកជនដែលកំពុងតាមដានទស្សនានេះខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់បើជំងឺឈឺចកេះដូចខ្ញុំលៀបទៅបាត់មែនធូរមែនអរគុណច្រើនទស្សនិកជនដែលកំពុងតាមដានទស្សនានៅក្នុងនាទីកិច្ចសម្ភារជាមួយនឹងសាស័យដែលបានប្រើនៅផលិតផល Formic ស្រីផ្ទាល់យើងចោះដល់ទីតាំងផ្ទាល់ផ្ទាល់បាទដោយសារតែយើងចង់បានសក្ខីភាពមួយយើងចង់បានកសិនមួយដែលជាក់លាក់ថាតើអសត Formic 3របស់ក្រុមហ៊ុន OIS Rivel នេះពិតជាព្យាបាលជំងឺនឹងបានមែនឬមិនមែនអញ្ចឹងខាងក្រុមហ៊ុនចោះដល់ទីតាំងផ្ទាល់ផ្ទាល់តែម្ដងដូចថ្ងៃនេះចូលមកដល់ចំការជេកហើយឥឡូវនឹងបន្តទៅស្វ័យរៀងបន្តទៀតព្រោះដឹងថាតើសាស័យដែលបានប្រើជានឹងតែម្នាក់ពីរនាក់ឬក៏មិនបាទហើយក្នុងនាទីនេះផងដែរខ្ញុំបាទសូមអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនហើយសូមជូនពរឲ្យបងប្អូនមានសេចក្តីសុខសេចក្តីចម្រើនហើយជាពិសេសសូមឲ្យគេចផុតពីជំងឺដែលយាយីដល់រាងកាយបាទខ្ញុំនិងអ៊ំស្រីសូមគោរពលា